លើកបៃជាប់បាំងយកបានវិញជើងមកជើងបាអូសៀកសលអាតែចេញអាចរៀចយះយកបានពីសុករ៉ាដូប៉ះឲ្យជុកសាភៀជុកសាភៀយកបានវិញជើងមកជើងបាអូចេញអាចរៀចយះយកបានពីសុករ៉ាដូ Why are you so bad?